សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយជាមួយនឹង Channel Share Watt ទាំងអស់គ្នាបាទមិនយូរមិនឆាប់ជំងឺមហារីកលំប៉ែងនឹងអាចព្យាបាលសះស្បើយជាមួយនឹងឱសថថ្មីមួយអ្នកដឹងទេថាជំងឺមហារីកលំប៉ែងជាមួយជាជំងឺមួយដ៏កាចសាហាវដែលពិបាកខ្លាំងណាស់ក្នុងការព្យាបាលដោយសារតែមេរោគអាចវិវត្ត resistant ជាមួយនឹងថ្នាំព្យាបាលទៀតផងក្នុងចំណោមអ្នកជំងឺ100អ្នកអាចមានតែ90អ្នកទៅហើយវិវត្តកោសិកាមហារីកគឺសាច់ដុំកាចដែលមានភាព resistant ជាមួយនឹងថ្នាំកត្តាដែលកោសិកាមហារីក resistant ជាមួយនឹងថ្នាំគីមីគេចាក់បញ្ចូលសម្រាប់សម្រាប់កោសិកាមហារីកធ្វើឲ្យភាគរយសង្ឃឹមរស់នៃជំងឺនេះតិចតួចខ្លាំងមែនតែនត្រឹមតែ 8.5% ឬក៏រស់បានត្រឹមតែ5ឆ្នាំតែប៉ុណ្ណោះហេតុនេះហើយទើបបានជាគេស្វាស្វែងជាច្រើនឆ្នាំក្នុងការដោះស្រាយបញ្ហា resistant របស់ថ្នាំអស់ជាង4ឆ្នាំទើបក្រុមអ្នកស្រាវជ្រាវមួយក្រុមដឹកនាំដោយលោកវេជ្ជបណ្ឌិត Eder Kosi បានសម្រេចដោយជោគជ័យសំយោគនៃការផលិតនៅថ្នាំពិសេសម្យ៉ាងទៀតសម្រាប់បញ្ឈប់សកម្មភាពកោសិកាមហារីកដែលធ្វើឲ្យខ្លួនវា resistant ជាមួយនឹងថ្នាំគីមីនេះឯងថ្នាំផលិតចេញមកក្រោយនេះដែលមានឈ្មោះថា Metaverse អាចរាំងស្ទះនៅសកម្មភាពរបស់កោសិកាមហារីកនៅក្នុងការវិវត្តខ្លួនហើយជាឱកាសដ៏សំខាន់សម្រាប់ថ្នាំគីមីដែលគេប្រើប្រាស់តាំងពីដើមមកក្នុងការធ្វើការកញ្ចាត់ចោលនៅដុំកោសិកាមហារីកទាំងនោះបើទោះបីជាយ៉ាងណាក៏ដោយគេទើបតែបានសាកល្បងថ្នាំ Metaverse នេះទៅលើសត្វកណ្ដុរនៅមន្ទីរពេទ្យពិសោធន៍ប៉ុណ្ណោះយើងពុំទាន់ដឹងថាវានឹងមានឥទ្ធិពលវិជ្ជមានចំពោះរាងកាយមនុស្សក្នុងការប្រឆាំងនឹងកោសិកាមហារីកលំពេងដែរឬទេនោះទេប៉ុន្តែយើងអាចនិយាយបានថាវាមាននៅភាគរយខ្ពស់ដែលយើងអាចសម្រេចជោគជ័យចំពោះមនុស្សផងដែរព្រោះរាល់ឱសថដែលប្រើប្រាស់បច្ចុប្បន្នសុទ្ធតែបានឆ្លងកាត់ការពិសោធន៍ចំពោះសត្វកណ្ដុរផងដែររបបកំហើញថ្មីមួយនេះជាស្ពានមួយដ៏សំខាន់សម្រាប់វិស័យសុខាភិបាលក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺមហារីកលំពេងដែលជាជំងឺដ៏កាចសាហាវនឹងពិបាកព្យាបាលជាពិសេសឆ្នាំនេះនឹងអាចប្រើប្រាស់ជាមូលដ្ឋានគ្រឹះសាកល្បងប្រើប្រាស់សម្រាប់ប្រឆាំងជាមួយនឹងជំងឺមហារីកដតៃផ្សេងទៀតផងដែរបាទចំពោះអត្ថបទនេះខ្ញុំបាទដកស្រង់មកចេញពីគេហទំព័រខ្មែរឡតបើសិនជាប្រិមត្តចង់ដឹងព័ត៌មានពិស្ដានិងចង់ចូលទៅទស្សនាដោយខ្លួនឯងផ្ទាល់អាចចូលទៅក្នុងគេហទំព័រខ្មែរឡតបានបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា